បងប្អូនកែងជើងនេះខុសប្លែកគ្នាមិនទេបាទជើងខាងឆ្វេងរបស់វាគឺហើមបាទអញ្ចឹងគឺវាមានអីនៅខាងក្នុងហ្នឹងគឺប្រួតអញ្ចឹងជម្រើខ្ញុំនឹងព្យាបាលញាត់ធ្វើអីទេខ្ញុំគាត់ដាក់ទឹកសម្លាប់មេរោគមេតាដិនអីចោលហើយនឹងឲ្យលេបប៉ារ៉ាជាមួយចំណីស៊ីដាក់ចំណីចោលមួយថ្ងៃម្ដងហើយព្យាយាមលាងឲ្យវាតាមដែលអាចធ្វើបានមួយថ្ងៃម្ដងឬពីរដងប៉ុណ្ណឹងជម្រើតើវិជាវិញឬក៏យ៉ាងម៉េចដែរបងប្អូនបុយបាទបុយខានបានមើលតែមើលថ្ងៃនេះបាទមើលថ្ងៃនេះឃើញហើមជើងហើមជើងនេះឃើញហ៎បាទហ្នឹងកន្លែងវាហើមមើលព្យាបាលវាតែខ្ញុំនៅប្រហាត់ធម្មតាទេព្រោះឲ្យមិនប៉ះពាល់អីខ្លាំង